បាទជំរាបសួរពុកម៉ែបងប្អូនទាំង25ខេត្តក្រុងបាទស្វាគមន៍មកកាន់ Channel ខ្ញុំបាទសាវរីទិញលក់រថយន្តសារជាថ្មីទៀតហើយពុកម៉ែបងប្អូនបាទបងប្អូនបាទ Ford Eco Sport 022បាទទៅនឹងកាត់បាន2អ្នកជិះបាទយប់មិញបងប្អូនណាបាទទើបនឹងកាត់បានយប់មិញទេបាទឥឡូវអត់តន់លាងទឹកទេបាទអញ្ចឹងមកធ្វើវីដេអូបាទចែកជូនពុកម៉ែបងប្អូនទស្សនាតែម្ដងទៅបាទហើយបើនិយាយពីភិនភាគឡានវិញធានាថាឡានថ្មីជូនឲ្យបងប្អូនណាបាទជាប្រភេទឡានថ្មីបងប្អូនណាបាទទឹកថ្នាំលះបាទស្គុតអត់តន់បកទេបងប្អូនណាបាទនៅស្គុតបងប្អូនបាទនេះបាទនេះស្គុតអត់តន់បកចេញទេបាទហើយបើនិយាយផ្នែកខាងក្នុងបាទគ្រឿងជ័របងប្អូនថ្មីញាក់សាច់បងប្អូនអើយបាទនេះបងប្អូននេះអត់តន់មានស្នាមកោតកាចអីបន្តិចទេបាទគឺនៅស្អាតភ្លឹងហើយអ្វីដែលពិសេសបងប្អូននេះបាទស្គុតអត់តន់បកចេញទៀតបាទហើយផ្នែកខាងក្នុងស្រោមចកោតបាទស្បែកពូកបាទអានេះក៏ដាក់ស្រោមពូកការពារកុំឲ្យបាទប្រឡាក់ឬក៏រហែកបាទឡាននៅថ្មីមែនតើបងប្អូនណាបាទថ្មីញាក់សាច់តែម្ដងបាទតាប់ឡូតាប់អីហ្នឹងបាទកម្រាលតាប់ឡូហើយស្រាច់គ្រឿងក្នុងធានាថាថ្មីជូនបងប្អូនមើលឡាប់ប៉ុងដំបូងខាងលើបងប្អូនបាទបាទប្រភេទឡានថ្មីបងប្អូនបាទនេះកង់សកួរដោះមកដាក់នេះស្រាច់ទៀតបាទហើយបើនិយាយពីគ្រឿងបាទខាងក្នុងវិញធានាថាអត់ឲ្យបងប្អូនទាស់ចិត្តទេបាទបងប្អូនដែលត្រូវការប្រភេទ Ford Eco Sport 022បាទធានាឡានថ្មីជូនបងប្អូនណាបាទនេះបាទនៅស្អាតភ្លឹងបាទហើយអ្វីដែលគាត់ថែរក្សាគឺគាត់បានបិទបាទបិទកុំឲ្យសឹករិចរិលកន្លែងហ្នឹងអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងគឺការពារល្អរបស់គាត់មែនតើបាទបាទស្គុតនៅមួយជុំបងប្អូនអត់តន់បកចេញបងប្អូនណាបាទអត់តន់បានលាងទឹកទេបាទអញ្ចឹងតែ2ថ្ងៃបងប្អូនអាចមកមើលបានណាបាទ2ថ្ងៃបងប្អូនអាចមកមើលបានហើយបាទតុបតែងរៀបចំតិចតួចទេបកស្គុតចេញបាទប៉ូលាបាទសម្អាតខាងក្នុងលាងម៉ាស៊ីនតែប៉ុណ្្នឹងឯងបាទគឺឡាននៅស្អាតភ្លឹងតែម្ដងបាទបើនិយាយពីគ្រឿងជ័រអត់ទាស់ចិត្តទេបងប្អូនណាបាទធានាថាថ្មីជូនឲ្យបងប្អូនណាបាទនេះបាទថ្មីញាក់សាច់បងប្អូនហើយអត់មានតន់បាទអត់មានប្រេះអត់មានស្នាមកោតស្នាមអីទេបាទហើយរថយន្តនេះគឺបញ្ជាក់ថាគាត់ដឹកកូនទៅរៀនបាទអត់ជិះទៅតាមខេត្តទេបាទអត់ជិះទៅតាមខេត្តទេបងប្អូនណាបាទបាទបើខេត្តដែរខេត្តត្រឹមខេត្តកដាលខេត្តអីចឹងណាបងប្អូនណាបាទចិត្តនេះទេបាទហើយបើនិយាយពីពិនសាច់ឈាមវិញបងប្អូនហើយនេះអត់តន់ប៉ូលីណាបងប្អូនណាបាទកាលណាប៉ូលីគឺថ្មីហ្មងហើយស្គុតបងប្អូនបាទស្គុតនៅមួយជុំបាទនេះគាត់បិទការពារការឡើងចុះឲ្យកុំឲ្យសឹករិចរិលកន្លែងហ្នឹងអញ្ចឹងណាបាទឡានភាគច្រើនគឺកន្លែងហ្នឹងហើយបងប្អូនបាទសឹករិចរិលបាទបាទផ្នែកខាងក្នុងគឺថ្មីញាក់សាច់បងប្អូនបាទដាក់ស្រោមពូកមកស្អាតដោះស្រោមពូកចេញទៅថ្មីយកតែម្ដងបងប្អូនណាបាទនេះជាងទ្វារបងប្អូនក៏លេខមកមើល Formica នេះមកបាទអត់តន់មានប្រេះអត់មានស្នាមស្កូតស្នាមអីទេបាទគឺនៅភ្លឹងតែម្ដងបាទបងប្អូនចាប់អារម្មណ៍បងប្អូនអាចធ្វើការឆាតសួរបានបងប្អូនណាបាទតាក់ទងនឹងតម្លៃបាទឬក៏តាក់ទងនឹងភិនភាគឡានបាទអញ្ចឹងបងប្អូនអាចសាកសួរតាមព័ត៌មានលម្អិតតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់បងប្អូនណាបាទស្គុតទាំងសងខាងបងប្អូនបាទអត់តន់បកចេញទេបាទបាទបងប្អូនចង់វាយដូរក៏បានបងប្អូនចង់បងរំលោះក៏បានបាទទាំង25ខេត្តក្រុងបងប្អូនមានរថយន្តណាផ្សេងបាទចង់មកវាយដូរបងប្អូនអាចយកមកដល់ទីតាំងផ្ទាល់មកបងប្អូនណាបាទបាទតាក់ទងនឹងតម្លៃបងប្អូនអាចធ្វើការឆាតណាបងប្អូនណាបាទឬបងប្អូនអាចធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់ផងដែរពុកម៉ែបងប្អូនណាបាទដែលមានលេខ077បាទ602 688បាទនិង081 611 707ណាពុកម៉ែបងប្អូនបាទរុះរាន់ឡើង0 Ford Eco Sport 022ធានាថាថ្មីញាក់សាច់ជូនបងប្អូនណាបាទបងប្អូនរុះរាន់ឡើងបងប្អូនណាបាទរៀបចំតែ2ថ្ងៃបាទមើលទៅគឺបែកភ្នែកតែម្ដងបងប្អូនណាបាទអរគុណច្រើនពុកម៉ែបងប្អូនបាទជួបគ្នានៅឱកាសក្រោយទៀតនឹងមានវីដេអូថ្មីៗក៏ដូចជាមានរថយន្តបាទស្អាតស្អាតជាច្រើនគ្រឿងសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាផងដែរពុកម៉ែបងប្អូនណា